្លូវបេតុងមួយខ្សែត្រូវទឹកជន់លិចក្រោយភ្លៀងធ្លាក់មួយមេធំជាង2ម៉ោងខណៈពលរដ្ឋធ្វើដំណើរជួបការលំបាកផ្លូវបេតុងមួយខ្សែប្រវែងជាង400ម៉ែត្រត្រូវបានទឹកជន់លិចក្រោយភ្លៀងមួយមេធំរយៈពេលជាង2ម៉ោងបង្កឲ្យប្រជាពលរដ្ឋជួបការលំបាកធ្វើដំណើរទៅមកកាលពីល្ងាចថ្ងៃទី15ខែឧសភាឆ្នាំ2024នៅភូមិក្បាលស្ពាន2សង្កាត់អូរជ្រៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យប្រជាពលរដ្ឋបានឲ្យដឹងថាផ្លូវបេតុងមួយខ្សែដែលមានប្រវែងជាង400ម៉ែត្រដែលតភ្ជាប់ពី016ដល់សាលាព្រំនិមិត្តត្រូវបានទឹកជន់លិចផ្លូវក្រោយមានភ្លៀងធ្លាក់មួយមេធំរយៈពេលជាង2ម៉ោងដែលបង្កឲ្យប្រជាពលរដ្ឋរស់នៅសងខាងផ្លូវនិងធ្វើដំណើរឆ្លងកាត់ជួបការលំបាកប្រជាពលរដ្ឋបានបញ្ជាក់ថាផ្លូវមួយខ្សែដែលទឹកភ្លៀងជន់លិចអាចបណ្ដាលមកពីលូហូរមិនទាន់ទើបបង្កឲ្យលិចលង់បើសិនជាគ្មានភ្លៀងធ្លាក់បន្តអាចនឹងទឹកស្រកអស់បើសិនជាមានភ្លៀងរលឹមបន្តធ្លាក់អាចនៅបន្តលិចហើយជួបការលំបាកដល់ប្រជាពលរដ្ឋទៅមករស់នៅសងខាងផ្លូវប្រជាពលរដ្ឋបានបញ្ជាក់ថារយៈពេលមួយសប្តាហ៍នេះក្រុងប៉ោយប៉ែតមានភ្លៀងធ្លាក់សឹងរាល់ថ្ងៃមានភ្លៀងធ្លាក់បាន3ទៅ4មេហើយតែនៅល្ងាចនេះមានភ្លៀងធ្លាក់មួយមេធំរយៈពេលជាង2ម៉ោងទើបបង្កឲ្យមានការលិចផ្លូវពីចំណុច016ដល់សាលាព្រំនិមិត្តកណ្ដាលក្រុងប៉ោយប៉ែតដែលបង្កឲ្យប្រជាពលរដ្ឋជួបការលំបាកទៅមកសុំឲ្យអាជ្ញាធរក្រុងនិងចៅសង្កាត់អូរជ្រៅជួយពិនិត្យដោះស្រាយផលលំបាកជូនប្រជាពលរដ្ឋធ្វើយ៉ាងណាមិនឲ្យលិចលង់បន្តទៀតបើនិយាយលិចរាល់ឆ្នាំបណ្ដាលឲ្យផ្លូវបេតុងមួយខ្សែមានការខូចខាតស្ទើរទាំងស្រុងទៅហើយក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូទំនិញធ្នើម៉ាតរទេះអូទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ